nice nong ta bong ba mo ro on wing wow lita បងហៅសំនៀងមកឡើងបងមានអារម្មណ៍ដូចអូនជ្រៀងពីចិត្តខ្លួនឯងហេតុអីបានបងទៅចោលអូនមនុស្សផុសម្នាក់ចិត្តដាច់ម្លេះពេលដែលអូនជ្រៀងទៅកំពុងតែរៀបរាប់ឲ្យសំលេងរបស់យើងនេះទៀតធ្វើឲ្យបងអារម្មណ៍របស់បងហ្នឹងមានអារម្មណ៍ថាម្នាក់ហ្នឹងគឺចិត្តដាច់ពេកហើយទុកឲ្យមនុស្សស្រីម្នាក់មើលថែកូន